លិនឧទាហរណ៍ថាតកណាម្នាក់ឬក៏មីណាម្នាក់គាត់បានទទួលបញ្ជាឬក៏ទទួលការណែនាំពីចៅហ្វាយខេត្តផ្ទាល់មានអារម្មណ៍ថាយ៉ាងម៉េចតបងប្អូនទាំងអស់គ្នាលិនណាទទួលពាក្យនេះពីចៅហ្វាយខេត្តតកែវផ្ទាល់លិនឧទាហរណ៍ទេមានអារម្មណ៍ថាម៉េចដែរខុសពីអ្នកផ្សេងហ៎មកមកមជ្ឈលិសនេះទាំងអស់100នាក់200នាក់ជាងតែមានតែលិនម្នាក់ទេដែលទទួលបានការណែនាំពីចៅហ្វាយខេត្តលយទេលយតែនៅពេលដែលយើងបួសខែរ៉ម៉ាដនគឺយើងកំពុងតែទទួលបញ្ជាអំពីនរណាគេអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយើងត្រូវតែត្រូវមានអារម្មណ៍ថាទទួលនូវភាពលយនេះយើងត្រូវគិតហូខែរ៉ម៉ាដនអីប៉ះនឹងខែក្តៅទៀតវេទនាយ៉ាអល់ឡោះទេចំណុចទី2លក្ខណៈពិសេសរបស់ខែរ៉ម៉ាដនដែលខុសប្លែកពីខែដទៃគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានដាក់ហ្វរឌូបួសនេះចឹងដល់ពេលដែលយើងបួសនៅក្នុងខែរ៉ម៉ាដនហាក់បីដូចជាយើងកំពុងតែអនុវត្តតាមការបង្គាប់ប្រើតាមការបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាដោយផ្ទាល់វាជាកិត្តិយសតវៈមេមីបងប្អូនទាំងអស់គ្នាលិនឧទាហរណ៍ថាតកណាម្នាក់ឬក៏មីណាម្នាក់គាត់បានទទួលបញ្ជាឬក៏ទទួលការណែនាំពីចៅហ្វាយខេត្តផ្ទាល់មានអារម្មណ៍ថាយ៉ាងម៉េចតបងប្អូនទាំងអស់គ្នាលិនណាទទួលពាក្យនេះពីចៅហ្វាយខេត្តតកែវផ្ទាល់លិនឧទាហរណ៍ទេមានអារម្មណ៍ថាម៉េចដែរខុសពីអ្នកផ្សេងហ៎មកមកមជ្ឈលិសនេះទាំងអស់100នាក់200នាក់ជាងតែមានតែលិនម្នាក់ទេដែលទទួលបានការណែនាំពីចៅហ្វាយខេត្តលយទេលយតែនៅពេលដែលយើងបួសខែរ៉ម៉ាដនគឺយើងកំពុងតែទទួលបញ្ជាអំពីនរណាគេអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយើងត្រូវតែត្រូវមានអារម្មណ៍ថាទទួលនូវភាពលយនេះយើងត្រូវគិតហូខែរ៉ម៉ាដនអីប៉ះនឹងខែក្តៅទៀតវេទនាយ៉ាអល់ឡោះទេការដែលយើងធ្វើអាម៉ាត់វិដិតក្នុងពេលដែលយើងហត់នឿយពេលនេះពិបាកតែយើងនៅទ្រាំយើងនៅសបត់តាមដែលអាចធ្វើទៅបានលិននិយាយនេះមិនមានន័យថាទ្រាំតក់វិលមុខហើយនៅតែទ្រាំរហូតដល់សន្លប់គេសែងទៅពេទ្យអត់ទេហុកមអ៊ីស្លាមក៏មិនដល់ថ្នាក់នឹងដែរហុកមអ៊ីស្លាមនេះគឺឡាយូកលីហ្វុលឡោហ៊ូណាហ្វសិនអ៊ីឡាវុស្អាហាគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមិនដាក់ហ្វរឌូមិនដាក់កាតព្វកិច្ចឲ្យយើងលើសពីលទ្ធភាពសមត្ថភាពរបស់យើងទេតែយើងហៅចំណាំនិយាយថាគួសាគួសារបស់យើងទេតែយើងត្រូវពិនិត្យលទ្ធភាពរបស់យើងឲ្យស្រួលកុំពេលបួសអត់អាចបួសបានទេតែពេលធ្វើរឿងអីផ្សេងធ្វើបានច្រើនអាហ្នឹងលទ្ធភាពរបស់យើងប្រយ័ត្នកន្លែងហ្នឹងតែបើយើងច្បាស់ថាពិតជាបួសមិនបានមែនតវៈពិសេសមីមីតតទាំងអស់ដែលអាយុច្រើនកុំបារម្ភកុំខ្លាចដូសាព្រោះហេតុនេះលើកចំណុចនេះព្រោះមានតកខ្លះមីខ្លះគាត់នៅតែស្រុកយើងចំណាំថានៅតែមិនសាល់នៅតែមិនអស់ចិត្តថាចង់បួសក៏មិនតែបួសអត់បានបួសទៅវាឈឺវាវិលមុខវាខ្សោយវាអស់កម្លាំងដើមឬក៏ធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់គាត់កូនចៅប្រាប់ថាជប់បួសទៅម៉ាក់មីពពោះអីគេគេហៅថាអីគេហៅអីប៉ក់អីយ៉ាឲ្យអង្គឲ្យអាហារឲ្យអ្នកដតីហូបទៅដើម្បីឲ្យរួចហ្វរឌូបួសហ្នឹងគាត់ថាអីដូចមិនគាត់នៅតែបួសបួសស្លាប់បួសស្លាប់នៅតែបួសអត់ទេខុសហុកមហុកមអ៊ីស្លាមមិនប្រើយើងរហូតដល់ស្លាប់ទេតែវាគ្រាន់ដូចដែលបញ្ជាក់បាញ់មិញចឹងពិនិត្យមើលលទ្ធភាពរបស់យើងវ៉ាសារបស់យើងនេះឲ្យច្បាស់កុំឲ្យយើងបោកជាមួយនឹងខ្ជិលកុំឲ្យថាសម្យ៉ាងតារវេជាមួយនឹងអ៊ីម៉ាមអូទៅអត់រួចទេទួនចុកជើងខ្លាំងណាគាត់ទៅឈរនៅកន្លែងផ្សេងជួនកាល2ម៉ោងអត់អីអាហ្នឹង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 ត្រូវខ្លាំងខ្លាយមើលហេតុអីបានវាខុសគ្នាអញ្ចឹងវាតេតូននៃអ៊ីម៉ានរបស់យើងការផ្ដល់តម្លៃរបស់យើងនេះតើវាមានតម្លៃប៉ុណ្ណាតើយើងអាចទ្រាំអត់ល្ងុយប៉ុណ្ណាដូចនឹងថារដូវត្រីវិញអញ្ចឹងអ្នកខ្លះរដល់ភ្លឺហេតុអីបានប្រឹងមែនចាំស្អែកចាំរទៀតទៅព្រោះរដូវត្រីវាមានពេលតែរយៈពេលខ្លីមួយអាទិត្យឬពីរអាទិត្យទេក៏វានឹងមកហួសហើយត្រីអត់ត្រូវទេយកសំណាញ់យកអួនយកងងទៅដាក់យ៉ាងណាក៏វាអត់មកដែរខែរ៉ម៉ាដននេះតែទៅហើយទៅហើយតែគ្រាន់តែជួនកាលរ៉ម៉ាដននោះវាមិនមានតម្លៃស្មើនឹងអាត្រីត្រូវនឹងសោះវាស្ដាយកន្លែងហ្នឹងអញ្ចឹងវាទាក់ទងនឹងអ៊ីម៉ានរបស់យើងនេះក៏អត់មិនមានបងប្អូនទាំងអស់គ្នាយើងត្រូវគេហៅថាតិចឌីតត្រូវតែគេហៅថារំលឹកការនៀតរំលឹកការតាំងចិត្តរបស់យើងភាពអ៊ីខ្លាសរបស់យើងជាមួយនឹងអល់ឡោះស៊ុបហានហូវតាអាឡាឲ្យបានល្អអញ្ចឹងចំណុចទី2លក្ខណៈពិសេសរបស់ខែរ៉ម៉ាដនគឺខែរ៉ម៉ាដនគឺជាខែដែលអល់ឡោះស៊ុបហានហូវតាអាឡាបានដាក់ហ្វរឌូបួសមកឲ្យយើងទាំងអស់គ្នា